បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីបាទពេលសំដែងជាកូនភ្លោះម្ដងៗតារាថៃទាំងនេះស៊ីថ្លៃខ្លួនខ្ពស់ណាស់ព្រោះហេតុផលទាំងនេះយោងតាមសារព័ត៌មានថៃបានឲ្យដឹងថាតារាសំដែងថៃដែលសំដែងជាតួអង្គកូនភ្លោះពួកគេតែងតែទទួលបាននៅតម្លៃខ្លួនខ្ពស់ខ្លាំងព្រោះតែពួកគេត្រូវសម្ដែងច្រើនដងច្រើនសានិងឆ្លងកាត់ការថតច្រើនដងក្នុងមួយប្លង់មួយប្លង់ទម្រាំតែបានចប់រួចរាល់តាមការឲ្យដឹងពីតួសម្ដែងផ្ទាល់ពួកគេបានបញ្ជាក់ថាពិតជាមានលក្ខណៈលំបាកច្រើនណាស់សម្រាប់លេងតួអង្គជាលក្ខណៈកូនភ្លោះព្រោះថាត្រូវចំណាយពេលច្រើននិងមានការនឿយហត់ខ្លាំងលើការថតដូច្នេះហើយបានជាការកំណត់តម្លៃខ្លួនក្នុងការសម្ដែងប្រភេទតួអង្គកូនភ្លោះត្រូវតែខ្ពស់លើសពីធម្មតាគុណនឹង3ឬគុណនឹង3ក៏មានដែរបាទហើយនៅរយៈការកន្លងមកក៏មានតារាថៃជាច្រើនដួងដែលធ្លាប់បានថតជាតួអង្គកូនភ្លោះនៅក្នុងខ្សែភាពយន្តរបស់ពួកគេដែលមានដូចជា Nadej Kuki Mia តារាសម្ដែងយ៉ាយ៉ាយូរ៉ាសាយ៉ាតារាសម្ដែងគីមីគីមបេលីតារាសម្ដែងមីនផេឆាយ៉ាតារាសម្ដែងបៅណាលីនធីបបាទព្រមទាំងតារាសម្ដែងជាច្រើនរូបទៀតបាទនេះគឺជាការបញ្ជាក់របស់តារាថៃនៅក្នុងការថតរឿងកូនភ្លោះដោយសារតែពួកគេត្រូវចំណាយពេលវេលាច្រើនក៏ដូចជាសកម្មភាពច្រើននៅក្នុងការថតរឿងនីមួយនីមួយបាទដូច្នេះហើយការតម្លៃខ្លួនរបស់ពួកគេត្រូវគុណនឹង3ឬក៏លើសពី3នៅក្នុងការថតរឿងនីមួយនីមួយបាទសូមអរគុណសម្រាប់តាមការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា